េតុអ្វីឃើញលេខ000ចាសសួស្តីអ្នកនរគ្នាថ្ងៃនេះគឺមកទៅចែកគ្នាអំពីចាសមូលហេតុហើយនឹងអត្តន័យដែលអ្នកនរគ្នាបានឃើញលេខស្ទួនចាសអញ្ចឹងលេខស្ទួននោះអ្នកនរគ្នាតែងតែបានឃើញដោយចៃដន្យចាសឃើញដោយបន្ទាប់ពីយើងធ្វើការសង្ចឹងគិតអ្វីមួយយ៉ាងចាឬមួយក៏យើងអត់បានចាប់អារម្មណ៍អីទៅក៏យើងក៏លេខឃើញនៅលេខដែលដូចគ្នាចាអញ្ចឹងມັນប្រកាសថាអ្នកនរគ្នាបានជួបតែលេខដូចគ្នានេះទៅអស់គ្នាទេចាបានន័យថាជាអ្នកដែលគាត់ចាមានការរីកចម្រើនផ្នែកចិត្តវិញ្ញាណទើបយើងឃើញនៅលេខស្ទួននេះដោយចៃដន្យអញ្ចឹងសម្រាប់លេខដែលយើងឃើញគឺក្នុងវីដេអូនេះខ្ញុំនឹងធ្វើការលម្អិតអ្នកនរគ្នាតកតូនទៅនឹងលេខស្ទួនចាគឺលេខ0ចាលេខ0ចំនួន3ដងតើអ្នកនរគ្នាមានអត្តន័យបែបណាមិនចឹងទេចាពីព្រោះថាយើងឃើញលេខហើយយើងក៏ឆ្ងល់អញ្ចឹងខ្ញុំនឹងលម្អិតអ្នកនរគ្នាទៅនឹង3អត្តន័យចាដែលយើងឃើញលេខ0ដល់ទៅ3ដងចាគឺនឹងបង្ហាញចាអំពីអ្វីដែលអ្នកនរគ្នាកំពុងតែជួបចាកំពុងតែនឹងសម្រេចបានចាចាអញ្ចឹងមុនទៅទៅចែកគ្នាបងប្អូនថ្មីៗកុំភ្លេចចុច Subscribe Channel របស់ខ្ញុំហើយក៏ដឹងរោដើម្បីទទួលបានវីដេអូដែលខ្ញុំផុសទៅមុនគេហើយក៏អរគុណអ្នកនរគ្នាដែលបានធ្វើការគ្រប់គ្រងវីដេអូរបស់ខ្ញុំអញ្ចឹងយើងទៅធ្វើការទៅចែកគ្នាចាតកតងទៅនឹងអត្តន័យដែលអ្នកនរគ្នាឃើញលេខ000តើមានអត្តន័យដូចមួយដូចខ្លះចាអញ្ចឹងអត្តន័យទី1គឺតកតងទៅនឹងខាងវិញ្ញាណចាអញ្ចឹងនៅក្នុងខាងវិញ្ញាណអ្នកនរគ្នាតែងតែមានអារម្មណ៍ចាមិនប្រក្តីដែលកន្លងមកគឺយើងតែងតែតបប្រមល់ចាយើងតែងតែខឹងសម្បាយើងមានអារម្មណ៍ថាដូចជាមិនស្រឡះមុខមាត់ចាយើងមានអារម្មណ៍ថាយើងគិតអីទៅបែបរៀងមួម៉ៅអ្នកនរគ្នាចាអញ្ចឹងគឺបានន័យថាយើងហាក់ដូចជាទទួលបាននៅបញ្ហាច្រើននៅក្នុងភាពស្មុគស្មាញនៅក្នុងចិត្តគំនិតទៅក្នុងការដោះស្រាយបញ្ហារបស់យើងអញ្ចឹងឥឡូវនេះពេលដែលអ្នកនរគ្នាបានឃើញនៅលេខ0ដល់ទៅ3ដងនេះគឺបញ្ជាក់ថានឹងទទួលបាននៅការដោះស្រាយចា៎អញ្ចឹងយើងមានបញ្ហាអីអីដែលស្មុគស្មាញទៅគឺនឹងត្រូវបានដោះស្រាយចេញហើយចា៎គឺអ្នកនរគ្នាមានភាពរីករាយជាងមុនអ្នកនរគ្នាឆ្លាស់មុខឆ្លាស់មាត់ជាងមុនចាអ្នកនរគ្នាលែងមួម៉ៅចាអញ្ចឹងគឺយើងនឹងទទួលបាននូវភាពស្រស់ស្រាយចាហើយអ្នកនរគ្នាជួបការលំបាកអីពីមុនហ្នឹងគឺត្រូវបានបញ្ចប់នាពេលនេះនៅពេលដែលអ្នកនរគ្នាបានឃើញលេខ0 3ដងចាបង្ហាញដោយចៃដន្យចាសម្រាប់ដែលយើងបានឃើញជាប្រចាំថ្ងៃអញ្ចឹងនេះគឺជាអត្តន័យដែលតកតងទៅនឹងសាខាងវិញ្ញាណខាងចិត្តវិញ្ញាណរបស់យើងចាឲ្យសម្រាប់អត្តន័យទី2គឺតកតងទៅនឹងបញ្ហាស្នេហាចាអញ្ចឹងស្នេហាគឺសំដៅទៅលើពេលដែលយើងឃើញលេខចា03ដងអ្នកនរគ្នាពីមុនគឺតែងមានបញ្ហាចាជាមួយជាដៃគូជីវិតឬមួយក៏ជាសង្សារជាអ្នកដែលជាទីស្រឡាញ់របស់យើងនឹងចឹងដល់ពេលដែលអ្នកនរគ្នាមានឬក៏មិនមានចាពេលដែលអ្នកនរគ្នាមានគឺអ្នកនរគ្នាបានធ្វើអីដែលរៀងខុសឆ្គងចំពោះគាត់ចាឬមួយក៏មិនបានធ្វើខុសឆ្គងទេក៏ប៉ុន្តែអ្នកនរគ្នាមានការសច្ចាចាយ៉ាងមុតមមនៅក្នុងការដែលធ្វើឲ្យដៃគូរបស់យើងនឹងមានក្តីសុខចាឬមួយក៏យើង
សច្ចាថាយើងនឹងដឹកដៃគ្នាចាជាគូជីវិតនឹងដើម្បីភាពរីចម្រើនចាឬមួយក៏យើងបានធ្វើខុសអីម្យ៉ាងហើយយើងធ្វើការសារភាពចានៅកំហុសឆ្គងរបស់យើងចាដែលយើងយោគយល់អធិស្ឋានគ្នាហ្នឹងណាចាហើយយើងសច្ចាក្នុងចិត្តរបស់យើងយើងមានភាពរងមាំថាយើងនឹងធ្វើឲ្យជីវិតគូរបស់យើងឬមួយក៏យើងនឹងធ្វើដំណើរទៅកាន់គូដៅរបស់យើងដោយកាន់ដៃអ្នកជាទីស្រឡាញ់របស់យើងតែអញ្ចឹងពេលដែលអ្នកនរគ្នាធ្វើការគិតអញ្ចឹងរួចអ្នកនរគ្នាក៏អាចនឹងឃើញលេខ000ចាឬមួយក៏អ្នកនរគ្នាមិនបានគិតតែឃើញលេខ00ហ្នឹងគឺធ្វើឲ្យអ្នកនរគ្នាមានការសច្ចាមុតមមនៅក្នុងការដែរចាមានទំនាក់ទំនងល្អជាមួយនឹងដៃគូជីវិតរបស់យើងនេះគឺជាបញ្ហាតើតើស្នេហាអ្នកដែលមានគូចាហើយអ្នកដែលអត់តាន់មានគូហ្នឹងគឺអ្នកទាំងគ្នានឹងមានការសច្ចាមុតមមនៅក្នុងចិត្តចាសម្រាប់ដៃយើងនឹងទៅធ្វើយ៉ាងណាឲ្យគូជីវិតដែរប្រុងតែចូលមកជីវិតរបស់យើងហ្នឹងគឺទទួលបាននៅក្តីសុខសុភមង្គលក៏ដូចជាជាការរីចម្រើនដែលបានចូលមកកាន់ជីវិតរបស់យើងនេះគឺជាការដែលអ្នកនរគ្នាសច្ចាមុតមមនៅក្នុងចិត្តតាក់ទងទៅនឹងបញ្ហាស្នេហាហើយបន្តមកគឺនៅពេលដែលអ្នកនរគ្នាបានឃើញលេខនេះហើយគឺបញ្ហាគូជីវិតចាស្នេហារបស់អ្នកនរគ្នានឹងមានភាពរឹងមាំរលូនជាងមុនមានការស្រុះស្រួលគ្នាជាងមុនមានក្តីសុខសុភមង្គលជាងមុនចាហើយនឹងអត្ថន័យទី3គឺតាក់ទងទៅនឹងអាជីពចាការងារក៏ដូចជាមុខរបររបស់យើងចាប់ពេលដែលអ្នកនរគ្នាឃើញលេខ03ដងនេះគឺជាសារដែលទេវតាចាបញ្ជាក់ចាបង្ហាញអ្នកនរគ្នាថាអ្នកនរគ្នាមានការតាំងចិត្តចាមុតមមនៅក្នុងការដែលឲ្យទៅសម្រេចនៅគោលដៅចាអញ្ចឹងយើងមានគោលដៅពិតប្រាកដហើយយើងតាំងចិត្តថានឹងទៅយកគោលដៅនោះឲ្យបានចាជាអាជីពការងារចាជាអាជីវកម្មចាជារបរអីដែលយើងកំពុងតែធ្វើការគិតនឹងចឹងនៅពេលដែលអ្នកនរគ្នាអនុវត្តនៅការដែលយើងគិតចាយើងគិតពីមុនក៏យើងបានឃើញលេខយើងមិនទាន់បានគិតក៏យើងនៅពេលដែលយើងបានឃើញលេខចាយើងនឹងចាប់ដើមក្នុងការគិតនឹងអញ្ចឹងនៅពេលដែលអ្នកនរគ្នាមានការសច្ចាចានៅក្នុងការដែលធ្វើឲ្យទទួលបាននៅភាពជោគជ័យនៅក្នុងគោលដៅអាជីពការងារក៏ដូចជាមុខរបររបស់យើងអ្នកនរគ្នាឃើញលេខហ្នឹងហើយអ្នកនរគ្នាត្រូវតែធ្វើការបដោតទៅចាបដោតចាទៅរកគោលដៅរបស់យើងឲ្យបានមុតមមពីព្រោះថាចិត្តវិញ្ញាណរបស់យើងគឺត្រូវបានបង្ហាញថាវានឹងដំណើរការបានល្អសម្រាប់ការដែលអ្នកនរគ្នាបដោតទៅរកជីវការងារគោលដៅចាហើយអ្វីដែលអ្នកនរគ្នាបដោតនឹងបានជោគជ័យចានឹងបានសម្រេចណាចាអញ្ចឹងចាប់ផ្ដើមនៃការគិតអ្វីដែលជារឿងថ្មីថ្មីនៅក្នុងអាជីពការងាររបស់អ្នកនរគ្នានោះអ្នកនរគ្នានឹងទទួលបាននៅជោគជ័យហើយមួយទៀតចាអ្វីដែលអ្នកនរគ្នាឃើញចាគឺអ្នកនរគ្នាហាមួយចាគឺយើងកុំឲ្យខឹងចាកុំឲ្យខឹងណាចាកុំឲ្យខឹងកុំឲ្យសបាចាពីព្រោះថាសារនៃ000គឺសារចិត្តវិញ្ញាណរបស់យើងមានដំណើរការហើយអញ្ចឹងគឺដំណើរការល្អរាល់ដំណោះស្រាយដែលស្មុគស្មាញត្រូវបានដោះស្រាយចាហើយបញ្ហាទំនាក់ទំនងស្នេហាក៏ត្រូវបានត្រូវគ្នាមានភាពរលូនហើយនឹងអាជីពការងាររបស់យើងក៏នឹងចាប់ផ្ដើមនៅអ្វីដែលល្អអញ្ចឹងបើសិនជាយើងត្រូវតមណាចាគឺតមខឹងចាតមខឹងតមមួម៉ៅ
ចាអញ្ចឹងគឺអ្នកនរគ្នាត្រូវអនុវត្តបែបហ្នឹងឲ្យបានដំណើរការនៅក្នុងជីវិតចានៅក្នុងរឿង3ហ្នឹងនឹងដំណើរការទៅដោយរលូនចាហើយបើអ្នកនរគ្នាចង់ឲ្យខ្លួនឯងបាត់ខឹងចាខ្លួនឯងមិនឆេវឆាវមិនមួម៉ៅអ្នកនរគ្នាត្រូវមានសមាធិណាចាអ្នកនរគ្នាអាចរកការសមាធិដោយការធ្វើសមថកម្មដ្ឋានឬក៏វិបស្សនាកម្មដ្ឋានការសមាធិដោយខ្យល់ទៅហើមធម្មតាឬមួយក៏អ្នកនរគ្នាទៅវិបស្សនាកម្មដ្ឋានហើយអ្នកនរគ្នាអាចស្វែងរកការសមាធិបែបងាយៗដោយអ្នកនរគ្នាចាចូលទៅនៅក្នុងក្រុមគ្រូ VIP អ្នកគ្រូក៏មានការសមាធិបែប Alpha ចាងាយងាយឲ្យអ្នកនរគ្នាធ្វើការអនុវត្តដែលទទួលបាននៅរលកសញ្ញា Alpha កម្រិតខ្ពស់ចាងាយស្រួលក្នុងការស្រូបសេចក្តីប្រាថ្នាហើយបើសិនជាអ្នកនរគ្នាធ្វើការសមាធិបែបងាយមួយទៀតគឺអ្នកនរគ្នាត្រូវធ្វើការអានសិភើចាអញ្ចឹងយើងអានសិភើគឺជាការសមាធិម្យ៉ាងដែលអ្នកនរគ្នានឹងផ្ដោតអារម្មណ៍ទៅតែអត្តន័យនៃសភៅណាចាអញ្ចឹងអានសភៅបែបអប់រំបែបលើកទឹកចិត្តចាបែបជាការសិក្សាស្រាវជ្រាវបែបចិត្តវិញ្ញាណឬក៏វិញផ្សេងៗអ្នកនរគ្នានឹងមានការសមាធិបានល្អចាអញ្ចឹងនេះគឺជា3អត្តន័យនៅក្នុងការដែលអ្នកនរគ្នាឃើញលេខ0ដល់ទៅ3ដងចាដែលបញ្ជាក់ថាអ្នកនរគ្នាមានមូលហេតុហើយនឹងអ្វីដែលអ្នកនរគ្នានឹងត្រូវធ្វើចាអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូជូនពរឲ្យអ្នកនរគ្នាមានចិត្តវិញ្ញាណដំណើរការហើយនឹងសម្រេចគោលដៅនៃសេចក្តីប្រាថ្នាទទួលបាននៅភាពរលូនផ្នែកទំនាក់ទំនងជីវិតគូចាអញ្ចឹងកុំភ្លេចចុច Subscribe Channel របស់អ្នកគ្រូផងបើសិនជាអ្នកនរគ្នាចង់ចូលរួមក្រុម VIP ក៏ដូចជាអ្នកនរគ្នាចង់ស្វែងរកការប្រឹក្សាពីខ្ញុំអាចចូលទៅ link Telegram ខាងក្រោមនេះបានចាអញ្ចឹងគឺយើងជួបគ្នាត្រឹមប៉ុណ្្នឹងសិនអរគុណច្រើន